ទៅមើលកន្លែងវានៅមួយមួយសងាត់ឲ្យជ្រាបគ្មានចេញចក់យំសំបីតាមួយ ចុះមិនតាក់តងអីជាមួយជីងចក់លោកម្ចាស់ ព្រោះតែពួកទាហានហាត់សន្ទុះព្រួយផ្ដាច់សង្ខារទើបបាញ់ចេញចក់ងាប់អស់ ហេតើជីងចក់ខុសអ្វីទៅ ចាំមិនរបស់ឯងដឹងថាពួកទាហានហាត់ព្រួយផ្ដាច់សង្ខារបាញ់ចេញចក់ងាប់អស់អើយចាំអញហាត់ដែរ អញ្ចឹងសង្ឃឹមថាលបងជួយបង្ហាត់ខ្ញុំផងចុះ អញ្ចឹងលោកប្អូនឯងអត់ទាន់ចេះក្បាច់នឹងទេ បាទលបង អញ្ចឹងបានន័យថាផ្ទះលោកប្អូនឯងមានជីងចក់ច្រើនហើយមើលទៅ My head's fucked up. និយាយលេងសើចអីឈឺម្ដងម្ដងពិបាកចាក់ថ្នាំណាស់បើថាឲ្យលេបគ្រាន់បើចាក់នេះអត់ត្មងអា បើមិនចាក់ថ្នាំទេមិននឹងឆាប់ជា ឲ្យចាក់ថ្នាំបាន តែពេទ្យស្រីបានចាក់ ចុះស្រីឬប្រុសមានតាក់តងអីសំខាន់គឺថ្នាំអីតើឲ្យតែដាក់ថ្នាំបកែគឺឆាប់ជាហើយ ហើយយកតាក់ទងគ្នាមែនអាពេទ្យស្រីចាក់ថ្នាំប៉ាកែជាងពេទ្យប្រុសយើងប្រាប់ឯងណាពេទ្យស្រីមិនបាច់តន់ចាក់ផងគ្រាន់តែអែលអែលរៀបចាក់ហ្នឹងក៏ជាដែរប្រាប់ទៅ អូអញ្ចឹងបានខ្ញុំឃើញវីដេអូមួយនោះគឺពេទ្យស្រីបកែខ្លាំងណាស់ ណាមើលតិចមើលងាប់អាចឹងចឹងអីស៊ូស្លាប់ល្អជាង ហីពេទ្យស្រីនឹងបកែណាឆាប់ជា អើដឹងឆាប់ជាឲ្យឆាប់ងាប់ឥឡូវកុំឲ្យឈឺពេកមានតែទៅហាត់ប្រាណនៅជីមទេ ហើយជីមនឹងស្អីគេលោកម្ចាស់ ជីមនឹងគឺពងមាន់អាង ហាត់ប្រាណហ្នឹងមិនមែនគេចេះតែហាត់ហាត់ទេណាហាត់ប្រាណគេមានក្បាច់របស់គេណា ហើយហាត់ក្បាច់មិនវិញទៅ ក្បាច់ទី1ចំតិតឥតអាសូរ ផ្ទះឲ្យខ្ញុំឃើញផឹកស៊ីនៅក្នុងក្លឹបអាណិតដល់ផ្លា ងាប់អញអាហាត់ចំតិតចឹងអាមិនទេវៃអានេះចំតិតហើយកវីទៀតណា ហើយបើក្បាច់ទី2វិញគឺកាន់តែពិសេសត្មង អានជន់ ស្អីគេឆ្កន់ជន់លោកម្ចាស់ ចូលរូប ហើយ